บรรลุในเรื่องกัญญาจิตีมิตรสถานทูตอเมริกประจำในกัมพูชีมันฉลายฉลองជាមួយរដ្ឋាភិបាលកម្ពុជារឿងប្រសាសន៍របស់ឯកអគ្គរដ្ឋទូតអាមេរិកលោក Patrick Murphy ជុំវិញដំណើរការសវនាការសំណុំរឿងលោកកឹមសុខានោះឡើយអ្នកវិភាគយល់ថាសហរដ្ឋអាមេរិកជាប្រទេសចាស់ទុំខាងកិច្ចការទូតដូច្នេះបានជាគេមិនចង់ឆ្លើយឆ្លងជាមួយរដ្ឋាភិបាលបាទពីរដ្ឋធានី Washington អ្នកស្រីខែសំណងមានសេចក្តីរាយការណ៍អំពីរឿងនេះស្ថានទូតសហរដ្ឋអាមេរិកនៅទីក្រុងភ្នំពេញមិនឆ្លើយតបចំពោះសេចក្តីថ្លែងការណ៍ទាំងឡាយរបស់ក្រសួងការបរទេសកម្ពុជាឡើយបើទោះបីជាក្រសួងបានប្រើពាក្យសម្ដីធ្ងន់ធ្ងរលើលោក Patrick Murphy យ៉ាងណាក្តីអ្នកនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាអ្នកស្រី Emily Ziberg ប្រាប់អាស៊ីសេរីតាមអ៊ីមែលដោយខ្លីថាសេចក្តីថ្លែងការណ៍របស់ឯកអគ្គរដ្ឋទូតលោក Patrick Murphy ជុំវិញដំណើរការក្តីលោកកឹមសុខានោះមានភាពច្បាស់លាស់អស់ហើយនិងមិនមានអ្វីត្រូវបកស្រាយបន្ថែមនោះទេឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក Patrick Murphy បានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានក្រោយពេលលោកចូលស្ដាប់សវនាការរឿងក្តីលោកកឹមសុខានៅព្រឹកថ្ងៃទី12ខែមិនិនាថាដំណើរការក្តីនេះនឹងប៉ះពាល់ដល់នីតិរដ្ឋនិងប្រព័ន្ធយុត្តិធម៌របស់កម្ពុជាប៉ះពាល់ដល់ទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកព្រមទាំងប្រទេសដទៃទៀតផងដែរលោកបញ្ជាក់ថាសហរដ្ឋអាមេរិកនៅតែចង់ឃើញលោកកឹមសុខាទទួលបានសិទ្ធិធ្វើនយោបាយពេញលេញឡើងវិញហើយសហរដ្ឋអាមេរិកក៏សង្ឃឹមថាពលរដ្ឋខ្មែរទាំងអស់អាចចូលរួមបាននៅក្នុងដំណើរការនយោបាយមន្ត្រីការទូតអាមេរិករូបនេះក៏បានសម្ដែងការមិនពេញចិត្តផងដែរចំពោះអ្វីដែលលោកហៅថាជាការប្រឌិតរឿងចោទប្រកាន់សហរដ្ឋអាមេរិកថាបានខົບខិតជាមួយលោកកឹមសុខាក្នុងសកម្មភាពដែលអាជ្ញាធរហៅថាជាការប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលWe're very troubled to see that prosecutors have introduced into the courtroom យើងមានការរំខានចិត្តដែលខាងព្រះរាជអាជ្ញាលើកឡើងនៅរឿងប្រឌិតអំពីសហរដ្ឋអាមេរិកតាក់ទងនឹងការខົບខិតជាមួយលោកកឹមសុខាជាការពិតនោះគឺថាក្នុងពេលប្រមាណទសវត្សរ៍មកនេះសហរដ្ឋអាមេរិកបានផ្ដល់ជំនួយប្រមាណ$3,000 លានដល់កម្ពុជាក្នុងនោះរួមទាំងជំនួយប្រកបដោយតម្លាភាពដើម្បីពង្រឹងស្ថាប័ននិងគណៈបកនយោបាយស្របតាមរដ្ឋធម្មនុញ្ញរបស់កម្ពុជាកម្មវិធីរបស់យើងគឺសម្រាប់គ្រប់គណៈបកនយោបាយទាំងអស់រួមទាំងគណៈបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចនិងស្ថាប័នជាច្រើនទៀតរបស់រដ្ឋាភិបាលផងដែរ including the governing CPP party and many government institutions ភ្លាមក្រោយឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកថ្លែងបែបនេះស្ថាប័នអាយកាអមសាលាដំបងរាជធានីភ្នំពេញបានចេញសេចក្តីប្រកាសព័ត៌មានឆ្លើយតបថាក្នុងដំណើររឿងក្តីលោកកឹមសុខានេះព្រះរាជអាជ្ញាពុំបានចោទប្រកាន់ប៉ះពាល់ទៅលើសហរដ្ឋអាមេរិករដ្ឋបរទេសឬភ្នាក់ងារណាមួយនោះឡើយស្ថាប័នអាយកាបញ្ជាក់ថាព្រះរាជអាជ្ញាបានចោទប្រកាន់តែទៅលើលោកកឹមសុខាដែលស្ថាប័ននេះអះអាងថាមានអង្គហេតុអង្គច្បាប់ព្រមទាំងមានធាតុផ្សំបទល្មើសគ្រប់គ្រាន់ទៅតាមច្បាប់របស់កម្ពុជាប៉ុណ្ណោះទោះជាបែបនេះក្តីអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសានករណាក៏សម្គាល់ថាចាប់តាំងពីសវនាការថ្ងៃដំបូងមកខាងតំណាងអាយកាតែងសួរដេញដោលលោកកឹមសុខាអំពីទំនាក់ទំនងរវាងគណៈបកប្រឆាំងជាមួយនឹងមន្ត្រីរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលរបស់សហរដ្ឋអាមេរិកជាពិសេសគឺជំនួយរបស់សហរដ្ឋអាមេរិកដែលត្រូវបានផ្ដល់ឲ្យគណៈបកសង្គ្រោះជាតិលោកឲ្យដឹងទៀតថាស្ថានទូតអាមេរិកតែងបញ្ជូនមន្ត្រីរបស់ខ្លួនមកតាមដានសវនាការរឿងក្តីនេះគ្រប់ពេលវេលាដូច្នេះលោកជឿថាលោក Patrick Murphy មានព័ត៌មានគ្រប់ជ្រុងជ្រោយនៅក្នុងដៃមុននឹងលោកថ្លែងការណ៍ជាសាធារណៈបែបនេះម្យ៉ាងវិញទៀតលោកយល់ថាជារឿងចាំបាច់ដែលតំណាងរដ្ឋាភិបាលអាមេរិកត្រូវចេញមុខបកស្រាយដើម្បីជំនះមន្ទិលសង្ស័យជំវិញការចោទប្រកាន់ថាសហរដ្ឋអាមេរិកមានជាប់ពាក់ព័ន្ធនៅក្នុងរឿងក្តីនេះតាក់ទងទៅនឹងការឆ្លើយបំភ្លឺរបស់ស្ថាប័នអាយកាវិញអ្នកការពារសិទ្ធិមនុស្សរូបនេះយល់ថាជារឿងមិនសមហេតុសមផលព្រោះបាត់ចោទប្រឆាំងលោកកឹមសុខាគឺអំពើត្រូវរើជាមួយរដ្ឋបរទេសប៉ុន្តែអាយកាបែរជាថាមកដល់ពេលនេះពុំទាន់មានការចោទប្រកាន់លើរដ្ឋបរទេសណាទៅវិញបើសិនជាយើងចោទនៅបាត់ល្មើសនឹងហើយយើងថាអត់ទាន់បានចោទពាក់ព័ន្ធជាមួយបរទេសណាខ្ញុំយល់ថាវាមិនសមហេតុសមផលតទៅសោះតែម្ដងពីព្រោះជាទូទៅត្រូវរកឲ្យឃើញថាបុគ្គលនឹងពាក់ព័ន្ធនឹងរដ្ឋបរទេសនឹងពាក់ព័ន្ធនឹងរឿងអីព្រមព្រៀងគ្នាស្រុះស្រួលគ្នាចង់ធ្វើអីព្រោះរំលងរដ្ឋាភិបាលតាមបែបម៉េចមានផលប្រយោជន៍ឬក៏ធ្វើឲ្យប៉ះពាល់អីខ្លះទៅហើយភាគីនឹងត្រូវមានកិច្ចព្រមព្រៀងរបៀបមួយខ្លះដើម្បីទទួលបាននៅផលប្រយោជន៍ពីការគប់ខិតគ្នាហ្នឹងអញ្ចឹងបើយើងមិនទាន់ឃើញភាគីនៃគប់ខិតជាមួយផងតើយើងអាចចោទមេត្រានឹងដោយរបៀបម៉េចថ្មីត្បិតតែខាងស្ថាប័នអាយកាព្យាយាមបកស្រាយថាព្រះរាជអាជ្ញាមិនបានចោទប្រកាន់ប៉ះពាល់ដល់សហរដ្ឋអាមេរិកក៏ដោយក៏មេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនដែលជាមនុស្សមានអំណាចលើស្ថាប័នតុលាការនោះបានចោទប្រកាន់ម្ដងហើយម្ដងទៀតថាគឺសហរដ្ឋអាមេរិកជាអ្នកនៅពីក្រោយខ្នងលោកកឹមសុខាលោកហ៊ុនសែនបានផ្ដាំការចោទប្រកាន់នេះកាលពីចុងឆ្នាំ2017កន្លងទៅក្រោយពេលលោកបានបញ្ជាឲ្យសមត្ថកិច្ចចាប់ខ្លួនលោកកឹមសុខាទាំងកណ្ដាលអាត្រាតក្រោមការចោទប្រកាន់ពីបទក្បត់ជាតិ
ទន្ទឹមនឹងគ្នានេះលោកបានប្រមានសហរដ្ឋអាមេរិកនិងប្រទេសដទៃទៀតកុំឲ្យលោកដៃធ្វើអន្តរាគមន៍រឿងនេះព្រោះលោកថាករណីនេះស្ថិតនៅក្នុងដែនអធិបតេយ្យរបស់កម្ពុជាអ្វីទាំងអស់មកនេះអ្នកកសាងដូច្នេះការចាប់ខ្លួននៅពេលនេះគឺជាការទូទាត់បញ្ជីពីដើមដល់ចប់ហើយបាតដៃពីក្រោយវានៅតែដដែលគឺអាមេរិកអំពើក្បត់ជាតិខុបខិតជាមួយបរទេសក្បត់ជាតិខ្លួនឯងគឺតម្រូវឲ្យមានការចាប់ខ្លួនភ្លាមៗក្រោយការប្រកាសបែបនេះរបស់លោកហ៊ុនសែនក្រុមមន្ត្រីក្រាក់របបក្រុងភ្នំពេញក៏បាននាំគ្នាស្រែកបន្តតាមលោកហើយប្រព័ន្ធឃោសនាក្នុងស្រុកមួយចំនួនដែលបម្រើនយោបាយឲ្យបកកាន់អំណាចក៏បាននាំគ្នាសរសេរអត្ថបទបែបចោទប្រកាន់និងវាយប្រហារសហរដ្ឋអាមេរិកមកទល់នឹងពេលបច្ចុប្បន្ននេះសូម្បីតែលោក Patrick Murphy បញ្ជាក់ពីចំហសហរដ្ឋអាមេរិកនេះក៏ដោយក៏ប្រព័ន្ធឃោសនារបបក្រុងភ្នំពេញសរសេរវាយប្រហារថាសហរដ្ឋអាមេរិកមានគោលបំណងក្រឡោះដៃចេញពីលោកកឹមសុខាដែរចំណែកឯក្រសួងការបរទេសកម្ពុជាវិញបានចាត់ទុកការថ្លែងរបស់ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកលោក Patrick Murphy ថាជាអរិយាប័ត្រគ្មានការទូតនិងខ្វះការគោរពចំពោះអធិបតេយ្យភាពកម្ពុជាក្រសួងការបរទេសថាសេចក្តីថ្លែងការណ៍នេះផ្ទុយទៅនឹងស្មារតីរបស់ថ្នាក់ដឹកនាំប្រទេសទាំងពីរក្នុងការធ្វើឲ្យប្រសើរឡើងនៅទំនាក់ទំនងទ្វេភាគីរវាងកម្ពុជានិងសហរដ្ឋអាមេរិកជាពិសេសក្រសួងការបរទេសកម្ពុជាថាប្រសាសន៍របស់លោក Patrick Murphy នេះប៉ះពាល់ធ្ងន់ធ្ងរដល់ប្រព័ន្ធតុលាការកម្ពុជាដែលក្រសួងហៅថាជាស្ថាប័នឯករាជ្យទោះបីជាយ៉ាងណាក្រុមអ្នកសង្កេតការណ៍ជឿថាសេចក្តីថ្លែងការណ៍របស់ឯកអគ្គរដ្ឋទូតអាមេរិកនេះនឹងគ្មានឥទ្ធិពលអ្វីលើតុលាការកម្ពុជាឡើយប៉ុន្តែគឺប្រសាសន៍របស់លោកហ៊ុនសែនទៅវិញទេទើបប៉ះពាល់ធ្ងន់ធ្ងរនឹងជាការដាក់សម្ពាធលើប្រព័ន្ធតុលាការកម្ពុជាអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណារាយល់ថាមូលហេតុដែលស្ថានទូតអាមេរិកមិនឆ្លើយឆ្លងជាមួយក្រសួងការបរទេសកម្ពុជានោះព្រោះអាមេរិកមិនចង់ឲ្យមានភាពរកាំរកូសនិងការប្រឈមមុខដាក់គ្នាខ្លាំងជាមួយរដ្ឋាភិបាលកម្ពុជាលោកបន្តថាការវាយប្រហារលើអរិយាប័ត្រការទូតរបស់លោក Patrick Murphy នេះគឺជាសិទ្ធិសេរីភាពរបស់ភាគីកម្ពុជាប៉ុន្តែលោកថាលើសាច់ការជាក់ស្ដែងមុននឹងទទួលបានការតែងតាំងជាឯកអគ្គរដ្ឋទូតប្រចាំប្រទេសណាមួយនោះមន្ត្រីការទូតអាមេរិកដែលមានសមត្ថភាពនិងបទពិសោធន៍ត្រូវឆ្លងកាត់ការទុកចិត្តពីស្ថាប័នកំពូលរបស់សហរដ្ឋអាមេរិកជាមុនសិនរឿងអ្នកនាំពាក្យក្រសួងការបរទេសថ្លែងនេះនឹងខ្ញុំគិតថាជាអរិយាប័ត្រមួយដែលអាចជំរុញឲ្យកាន់តែឈានទៅរកភាពប្រឈមមុខគ្នាកាន់តែខ្លាំងទេបើសិនជារឿងនេះជារឿងរបស់តុលាការខ្ញុំគិតថាគួរតែឲ្យតុលាការបកស្រាយឬក៏បន្ថែមភស្តុតាងបង្ហាញអំណះគ្រប់គ្រាន់ធ្វើម៉េចឲ្យបរទេសដែលជាប់ពាក់ព័ន្ធនឹងគេទទួលយកបានហើយបើសិនបើចោទអត់មានអំណះគ្រប់គ្រាន់ក្នុងនាមប្រទេសដែលពាក់ព័ន្ធគេមានសិទ្ធិក្នុងការបកស្រាយការពារកិត្តិយសនិងមុខមាត់ប្រទេសរបស់គេហើយអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយរូបនេះយល់ថាសេចក្តីថ្លែងការណ៍របស់លោក Patrick Murphy បង្ហាញថាសហរដ្ឋអាមេរិកមានឆន្ទៈនៅក្នុងការស្ដារទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរដែលបានប្រេះស្រាំដោយសារតែបទចោទប្រឆាំងទៅនឹងលោកកឹមសុខាលោកជឿថាប្រសិនបើសំណុំរឿងនេះត្រូវបានទម្លាក់ចោលនោះទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងកម្ពុជាអាចនឹងត្រូវបានស្ដារឲ្យល្អប្រសើរឡើងវិញចា៎នេះខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកនាងកញ្ញាជាទីមេត្រីយោងតាមសារបែកធ្លាយមួយបានបញ្ជាក់ថាមន្ត្រីក្រសួងការបរទេសមានឆ្លងវីរុសកូវីដ -19 បាទកូនប្រុសមួយរូបរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ថាសារបែកធ្លាយនោះគឺជាសម្លេងរបស់លោកពិតប្រាកដមែនបាទទោះជាយ៉ាងណាមន្ត្រីក្រសួងការបរទេសដែលឆ្លងវីរុសកូវីដ -19 នោះមិនទាន់ឃើញមានរាប់បញ្ចូលក្នុងចំនួនអ្នកឆ្លងវីរុសនៅកម្ពុជាទាំង35អ្នកនោះឡើយបាទសេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនឹងមានផ្សាយជូននាពេលបន្តិចទៀតនេះលោកនាងកញ្ញាជាទីមេត្រីដើម្បីជួយទប់ស្កាត់ការរីករាលដាលនៃវីរុសកូវីដ -19 ដែលបណ្ដាលឲ្យមានជំងឺ COVID-19 ពេលនេះក្រុមការងាររបស់យើងខ្ញុំផ្លាស់ប្ដូររបៀបធ្វើការដោយផ្សាយចេញពីទីតាំងរស់នៅរៀងខ្លួនជាបណ្ដោះអាសន្នមួយរយៈពេលសិនបាទនេះគឺជាវិធានការមួយក្នុងការបន្ថយការជួបជុំមនុស្សច្រើននៅការិយាល័យធំអាស្រ័យហេតុនេះយើងខ្ញុំសូមអភ័យទោសលោកនាងទុកជាមុនប្រសិនបើមានការរអាក់រអួលខ្លះក្នុងការផ្សាយរបស់យើងនាដំណាក់កាលនេះហើយជាឱកាសនេះខ្ញុំបាទក៏សូមជម្រាបផងដែរថាយើងខ្ញុំសូមផ្អាកកម្មវិធីទូរទស្សន៍អាស៊ីសេរីជាបណ្ដោះអាសន្នមួយរយៈពេលសិនដែរយើងសង្ឃឹមថានឹងវិលត្រឡប់មកផ្សាយកម្មវិធីជាធម្មតាឡើងវិញនាពេលឆាប់ខាងមុខនេះសូមជូនពរលោកនាងកញ្ញាព្រមទាំងក្រុមគ្រួសារឲ្យជៀសផុតពីដំណាក់កាលប្រឈមជាសកលចំពោះមុខដ៏លំបាកនេះ
បលូននាងកញ្ញាជាទីមេត្រីមន្ត្រីសហជីពនិងសង្គមស៊ីវិលស្នើឲ្យមានអ្នកទទួលខុសត្រូវចំពោះបញ្ហាសុខុមាលភាពនិងជីវភាពកម្មករក្នុងស្ថានភាពវិបត្តិជំងឺ Covid-19 ជំហររបស់មន្ត្រីទាំងនេះធ្វើឡើងស្របពេលដែលរោងចក្រសហគ្រាសជាច្រើននៅតែបន្តបើកទ្វារស្របពេលដែលករណីឆ្លងនៃជំងឺ Covid-19 មាននៅក្នុងខេត្តក្រុងចំនួន12ទៅហើយនៅប្រទេសកម្ពុជាបាទពីរដ្ឋធានី Washington លោកមួងណារ៉េតមានសេចក្តីរាយការណ៍អំពីរឿងនេះមន្ត្រីសហជីពនិងមន្ត្រីអង្គការសង្គមស៊ីវិលផ្នែកការងារនិងសិទ្ធិមនុស្សចេញសេចក្តីថ្លែងការណ៍រៀងៗខ្លួននៅថ្ងៃទី18ខែមីនានេះដោយដាក់ការទទួលខុសត្រូវនៃសុខុមាលភាពនិងជីវភាពរបស់កម្មករក្នុងស្ថានភាពដែលមានវិបត្តិនេះទៅលើរដ្ឋាភិបាលនិងក្រុមហ៊ុនបញ្ជាទិញសហភាពសហជីពកម្ពុជាដែលមានលោករងឈុនជាប្រធានស្នើជាច្រើនចំណុចសូមឲ្យស្ថាប័នពាក់ព័ន្ធយកចិត្តទុកដាក់លើបញ្ហានេះក្នុងចំណោមចំណុចទាំងនោះសហភាពសហជីពកម្ពុជាដែលតំណាងឲ្យកម្មកររាប់សែននាក់នោះស្នើឲ្យរដ្ឋាភិបាលកម្ពុជាគួរអនុញ្ញាតឲ្យកម្មករនិយោជិតបានឈប់សម្រាកពីការងារមួយរយៈពេលដោយរក្សាប្រាក់ឈ្នួលបើការរាតត្បាតនៃមេរោគកូវីដ -19 ថ្មីឬក៏ COVID-19 នេះមិនថមថយចំណែកឯមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សឬហៅកាត់ថាសង្ត្រាល់ឯនោះវិញដាក់ការទទួលខុសត្រូវនេះទៅលើក្រុមហ៊ុនអ្នកបញ្ជាទិញទៅវិញលោកមឿនដុល្លារនាយកប្រតិបត្តិនៃអង្គការនេះថាក្រុមហ៊ុនបញ្ជាទិញជាច្រើនបានទទួលផលចំណេញពីពលកម្មរបស់កម្មករកម្ពុជាដូច្នេះក្រុមហ៊ុនទាំងនេះគួរតែបោះជំហានទៅមុខនៅក្នុងពេលដែលមានវិបត្តិហើយធានាការពារជីវិតនិងជីវភាពកម្មករលោកបន្ថែមទៀតថាកម្មករគួរតែត្រូវបានអនុញ្ញាតឲ្យស្នាក់នៅផ្ទះរហូតដល់ស្ថានភាពអាចគ្រប់គ្រងបានហើយក្រុមហ៊ុនបញ្ជាទិញទាំងនេះត្រូវធានាថាពួកគាត់ទទួលបានប្រាក់ឈ្នួលធម្មតាប្រាក់រង្វាន់មកធ្វើការទៀងទាត់ឬក៏លុយព្រីមនិងប្រាក់ឧបត្ថម្ភសម្រាប់ថ្លៃបន្ទប់ឬក៏សហយធ្វើដំណើរនៅក្នុងស្ថានភាពបែបនេះការអំពាវនាវរបស់សហភាពសហជីពកម្មករនិងអង្គការសង្គមស៊ីវិលនេះធ្វើឡើងស្របពេលដែលរដ្ឋាភិបាលកម្ពុជាបានបញ្ជាឲ្យបិទសាលារៀននិងក្លឹបកម្សាន្តនិងកន្លែងប្រមូលផ្ដុំមនុស្សច្រើនដទៃទៀតនៅទូទាំងប្រទេសកម្ពុជាស្របពេលដែលករណីរាតត្បាតនៃមេរោគកូវីដ -19 ថ្មីបានរកឃើញនៅលើប្រជាពលរដ្ឋខ្មែរនិងជនបរទេស35នាក់នៅក្នុងខេត្តក្រុង12ទៅហើយគិតមកត្រឹមថ្ងៃទី18ខែមីនានេះក៏ប៉ុន្តែរដ្ឋាភិបាលកម្ពុជាមិនទាន់មានវិធានការណាមួយនៅក្នុងការផ្អាករោងចក្រសហគ្រាសជាបណ្ដោះអាសន្ននោះឡើយអាស៊ីសេរីមិនទាន់អាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងការងារលោកហេងសួរបាននៅឡើយទេនៅពេលនេះដោយលោកមិនលើកទូរស័ព្ទក៏ប៉ុន្តែបើតាមប្រសាសន៍មន្ត្រីជាន់ខ្ពស់នៃខេត្តកំពង់ឆ្នាំងដែលរកឃើញអ្នកផ្ទុកមេរោគកូវីដ -19 ថ្មីចំនួន3ករណីដែរបានថ្លែងថាគណៈអភិបាលខេត្តនេះខិតខំធ្វើយ៉ាងណាដើម្បីឲ្យរោងចក្រទាំងអស់នៅក្នុងខេត្តនេះនៅតែបើកបន្តនៅក្នុងសន្និសីទសារព័ត៌មានរបស់អង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលនៅថ្ងៃទី18ខែមីនានេះអភិបាលរងខេត្តកំពង់ឆ្នាំងលោកសុនសំរិទ្ធីក្រោយថ្លែងបើកដោយមិនភ្លេចអរគុណសន្តិភាពដែលមានថ្ងៃនេះបានបញ្ជាក់ដោយភាពជឿជាក់ថារោងចក្រនៅក្នុងខេត្តលោកមកដល់ពេលនេះមិនទាន់រងផលប៉ះពាល់ដោយសារវិបត្តិកូវីដ -19 នេះនៅឡើយទេជាងនេះទៅទៀតលោកកំពុងតែត្រេកអរនឹងវត្ថុធាតុដើមដែលដឹកមកពីចិនជាបណ្ដាបណ្ដាដែលលោកថានឹងជួយបន្តផ្គត់ផ្គង់រោងចក្រឲ្យបើកទ្វារផលិតតទៅទៀតបាទជាបឋមនេះអនុញ្ញាតសូមគោរពនិងអរគុណដឹងគុណដល់សន្តិភាពបាទបើសិនគ្មានសន្តិភាពទេគឺយើងពុំមានអ្វីដូចសពថ្ងៃទេបាទមកទល់ពេលនេះមិនទាន់មានរោងចក្រឬក៏ក្រុមហ៊ុនសហគ្រាសណាមួយបានព្យួរការងារនៅឡើយទេបាទតែទៅនេះដែរយើងទទួលបានការផ្គត់ផ្គង់ពីប្រទេសចិនដែលការផ្គត់ផ្គង់ទៅនេះនឹងអាចជួយដោះស្រាយនៅបញ្ហាប្រឈមនានាដែលវិស័យការងារក៏ដូចជារោងចក្រកំពុងតែជួបប្រទះបាទខ្ញុំជឿថានៅពេលនេះគឺមិនមាននៃការប៉ះពាល់ទេទៅដល់វិស័យការងារនៅខេត្តកំពង់ឆ្នាំងបាទបើទោះជាយ៉ាងនេះក្តីនៅក្នុងស្ថានភាពវិបត្តិនេះប្រទេសជាច្រើននៅលើពិភពលោកបានបិទទ្វាររោងចក្រនិងសហគ្រាសរបស់ខ្លួនជាបណ្ដោះអាសន្នមិនមែនដោយសារតែការខ្វះវត្ថុធាតុដើមទេក៏ប៉ុន្តែដោយសារតែការព្រួយបារម្ភអំពីការឆ្លងរាតត្បាតនៃជំងឺនេះដល់កម្មករនិយោជិតប្រទេសដែលសម្រេចបិទទ្វាររោងចក្ររបស់ខ្លួនមួយរយៈទាំងនោះមានដូចជាប្រទេសស្រីលង្កាបង់ក្លាដេសឥណ្ឌូនេស៊ីនិងប្រទេសជាច្រើននៅអាមេរិកកណ្ដាលក៏ប៉ុន្តែការបិទទ្វាររោងចក្រនេះធ្វើឲ្យខាងសហជីពព្រួយបារម្ភអំពីការកេងប្រវ័ញ្ចអត្ថប្រយោជន៍របស់កម្មករដែរដោយសារតែថៅកែរោងចក្រខ្លះយកលេសវិបត្តិនេះបញ្ឈប់កម្មករនិងមិនផ្ដល់អត្ថប្រយោជន៍ជូនពួកគាត់អង្គការសង្ត្រាល់ស្នើឲ្យក្រុមហ៊ុនអ្នកបញ្ជាទិញយកចិត្តទុកដាក់ឲ្យមែនទែនលើបញ្ហានេះព្រោះកម្មករខ្មែរជាច្រើនកំពុងតែជំពាក់បំណុលគេរួចទៅហើយនិងអ្នកខ្លះទៀតបានខ្ចីប្រាក់គេដើម្បីទប់ទល់នឹងជីវភាពខ្វះខាតស្រាប់នេះកម្មករច្រើនណាស់កំពុងតែជួបបញ្ហាដែលពួកគាត់មិនអាចរកប្រាក់សងថ្លៃបំណុលប្រចាំខែដែលទាំងនេះគឺជាបន្ទុកមួយដ៏ធ្ងន់របស់កម្មករខ្ញុំបាទមួងណារ៉េតវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington
បាទលោកនាងកញ្ញាជាទីមេត្រីប៉ូលីសក្រុងភ្នំពេញបានបញ្ជូនសកម្មជនគណៈបកសង្គ្រោះជាតិខេត្តព្រៃវែងគឺលោកលងផារីទៅសាលាដំបងរាជធានីភ្នំពេញនៅរសៀលថ្ងៃទី18ខែមិនិនានេះបាទលោកកូនស្រីលោកលងផារីថ្លែងថាសមត្ថកិច្ចចាប់ឪពុករបស់លោកស្រីពាក់ព័ន្ធនឹងរឿងនយោបាយនិងដោយអយុត្តិធម៌តុលាការសម្រេចបញ្ជូនលោកលងផារីទៅឃុំខ្លួននៅពន្ធនាគារព្រៃសរក្រោយពីសាកសួរចប់នៅរសៀលថ្ងៃទី18ខែមិនិនាពាក់ព័ន្ធនឹងរឿងនិយាយទូរស័ព្ទរឿងជំងឺ COVID-19 កូនស្រីប្រធានគណៈបកសង្គ្រោះជាតិស្រុកកំពង់ត្របែកខេត្តស្វាយរៀងកញ្ញាផលជឿនប្រាប់អាស៊ីសេរីក្រោយពេលចេញពីសាលាដំបងរាជធានីភ្នំពេញថាការចាប់ខ្លួននេះគឺជារឿងនយោបាយច្រើនជាងដោយសារតែឪពុករបស់កញ្ញានៅតែបន្តគាំទ្រថ្នាក់ដឹកនាំគណៈបកប្រឆាំងនៅក្រៅប្រទេសនិងមានដីកាតាមចាប់ខ្លួនពីតុលាការអំឡុងយុទ្ធនាការបង្ក្រាបគណៈបកប្រឆាំងកាលពីឆ្នាំ2019កញ្ញាចាត់ទុកការចាប់ខ្លួនរបស់តុលាការនេះថាជារឿងអយុត្តិធម៌មិនអាចទទួលបានឡើយព្រោះឪពុករបស់ខ្លួនពុំបានប្រព្រឹត្តខុសច្បាប់អ្វីនោះឡើយគាត់សួរទៅគាត់ថាគេចាប់គាត់ដោយសារតែគាត់និយាយពីរឿងកូវីដ គេចាប់តាមបណ្ដាញទូរស័ព្ទហើយគេបោកនឹងសួរគាត់ទាំងសំណុំរឿងថាពីមុនមកទៀតអញ្ចឹងខ្ញុំឆ្ងល់គ្រាន់តែរឿងប៉ុណ្ណឹងចុះហេតុអីបានត្រូវទៅចាប់គាត់អញ្ចឹងគាត់គ្រាន់តែនិយាយពីរឿងជំងឺកូវីដ ខ្ញុំមើលទៅប្រទេសគេផ្សេងគេបើកចំហគេនិយាយបើកចំហតែចំពោះនៅប្រទេសខ្មែរនេះគឺនិយាយអត់បានបាទមន្ត្រីគណៈបកប្រឆាំងខេត្តព្រៃវែងលោកលងផារីត្រូវបានប៉ូលីសរាជធានីភ្នំពេញចាប់ខ្លួននៅក្នុងហាងកាហ្វេមួយកន្លែងនៅម្ដុំផ្សារអូរិស័យនៅព្រឹកថ្ងៃទី18មីនាមុនពេលចាប់ខ្លួនសកម្មជនរូបនេះបានរត់គេចខ្លួននៅរដ្ឋធានីភ្នំពេញអស់ជាច្រើនខែមិនហ៊ានចូលផ្ទះអាស៊ីសេរីមិនអាចតាក់ទងស្នងការនគរបាលរាជធានីភ្នំពេញលោកសថេតនិងអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកអ៊ុំរិនដើម្បីសូមអធិប្បាយជុំវិញរឿងនេះបាននៅឡើយទេនៅរសៀលថ្ងៃទី18ខែមិនិនានេះដោយទូរស័ព្ទចូលជាច្រើនដងពុំមានអ្នកទទួលកូនស្រីជន់ជាប់ឃុំកញ្ញាកញ្ញាជុលជឿនអះអាងថាប៉ូលីសពុំបានជូនដំណឹងពីការចាប់ខ្លួនឪពុករបស់កញ្ញាដល់ក្រុមគ្រួសារឲ្យបានដឹងពីទោសកំហុសរបស់ខ្លួនទេនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាប៉ូលីសពុំមានសិទ្ធិចាប់ប្រជាពលរដ្ឋដែលពុំបានប្រព្រឹត្តខុសច្បាប់នោះទេហើយការដែលសមត្ថកិច្ចត្រូវតែប្រាប់មូលហេតុនៃការចាប់ខ្លួនឲ្យបានច្បាស់លាស់និងត្រូវជូនដំណឹងដល់សាច់ញាតិឲ្យបានដឹងពីទោសកំហុសរបស់ជនជាប់ឃុំលោកបន្ថែមថាការចាប់ខ្លួនដោយពុំបានបង្ហាញដីកាពីតុលាការនិងជូនដំណឹងដល់សាច់ញាតិគឺជាការរំលោភសិទ្ធិរបស់ប្រជាពលរដ្ឋនិងរំលោភច្បាប់ជាធរមានពលម្នាក់បារម្ភអញ្ចឹងការបញ្ចេញទេរបស់គាត់អាចនឹងខុសពីអ្វីដែលជាលក្ខណៈបច្ចេកទេសនៃខណ្ឌរិចហ្នឹងអញ្ចឹងគាត់អាចបញ្ចេញតាមអារម្មណ៍របស់គាត់ហើយបើយើងយកអាហ្នឹងចាត់ទុកថាជាការផ្សាយព័ត៌មានពិតហើយអនុវត្តរឿងផ្លូវច្បាប់វាអាចប៉ះពាល់ទៅដល់សេរីភាពក្នុងការបញ្ចេញមតិរឿងខ្លះហើយខ្លះទៀតគាត់អត់មានចេតនាទេនៅក្នុងការដែលផ្សាយអីហ្នឹងប៉ុន្តែដោយសារការភ័យខ្លាចនិងការគិតរបស់គាត់ទៅគាត់ធ្វើអញ្ចឹងទៅបាទលោកអំសំអាតក៏សម្គាល់ទៀតថាមួយរយៈនេះសកម្មជនគណៈបកប្រឆាំងនៅក្នុងស្រុកហាក់រងការធ្វើទុកបុកម្នេញដោយសារការវាយដំបង្កស្នាមរបួសពីជនមិនស្គាល់មុខនិងត្រូវបានគេចាប់ខ្លួនដាក់ពន្ធនាគារជាថ្មីឡើងវិញនិងដោយមិនផ្ដល់ដំណឹងពីការចាប់ខ្លួនដល់គ្រួសារនោះឡើយសកម្មជនគណៈបកសង្គ្រោះជាតិនៅស្រុកព្រះស្ដេចខេត្តព្រៃវែងលោកខុតច្រឹកក៏ត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី10ខែមិនិនាដោយចោទប្រកាន់ថាបង្ហោះសារនៅលើ Facebook បំផុសបំផុលព័ត៌មានคล้ายធ្វើឲ្យមានការជ្រួលច្របល់ក្នុងសង្គមមន្ត្រីសង្គមស៊ីវិលរូបនេះចោទថាការចោទប្រកាន់នេះធ្វើឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពសម្ដែងមតិរបស់ប្រជាពលរដ្ឋដែលច្បាប់កំណត់ក្នុងរដ្ឋធម្មនុញ្ញ
ជាទីមេត្រីយោងតាមសារបាយធ្លាយមួយនៃមន្ត្រីក្រសួងការបរទេសប្រទេសកម្ពុជាមានឆ្លងវីរុសកូវីដ -19 បាទកូនប្រុសមួយរូបរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ថាសារបាយធ្លាយនោះគឺជាសម្លេងរបស់លោកពិតប្រាកដមែនទោះជាយ៉ាងណាមន្ត្រីក្រសួងការបរទេសដែលសម្លេងសារបាយធ្លាយរបស់កូនប្រុសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាមានឆ្លងវីរុសកូវីដ -19 នោះមិនឃើញមានរាប់បញ្ចូលក្នុងចំនួនអ្នកឆ្លងវីរុសកូវីដ -19 នៅក្នុងប្រទេសកម្ពុជាទាំង35អ្នកនោះឡើយបាទសេចក្តីរាយការណ៍អំពីរឿងនេះនឹងមានផ្សាយជូននាពេលបន្តិចទៀតនេះបាទក្រសួងសុខាភិបាលនឹងចាត់វិធានការតាមច្បាប់ចំពោះឱសថឋានណាដែលបានរកឃើញថាបានលក់អាល់កុលដែលមានប្រភពមិនច្បាស់លាស់មិនត្រូវតាមស្តង់ដារនៅពេលដែលពលរដ្ឋកំពុងត្រូវការអាល់កុលចាំបាច់ក្នុងការបង្ការជំងឺ Covid-19 សេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលពុំបានបញ្ជាក់ទេថានឹងមានវិធានការផ្លូវច្បាប់អ្វីខ្លះឡើយគឺគ្រាន់តែបានលើកឡើងថាឱសថការីមានភារៈអនុវត្តតាមបច្ចេកទេសត្រឹមត្រូវនិងទទួលខុសត្រូវចំពោះច្បាប់ប្រសិនបើក្រសួងស្រាវជ្រាវរកឃើញការអនុវត្តមិនត្រឹមត្រូវបន្ថែមពីនេះក្រសួងណែនាំឲ្យពលរដ្ឋប្រុងប្រយ័ត្នចំពោះការទិញអាល់កុលទៅប្រើប្រាស់ដោយសារនៅកម្ពុជាមានករណីបន្លំដោយដាក់ឈ្មោះថាអាល់កុលក៏ប៉ុន្តែមិនមែនជាអាល់កុលពិតប្រាកដហើយបែរជាមានសារធាតុផ្សេងទៅវិញធម្មតាអាល់កុលដែលប្រើសម្រាប់មេរោគនោះគឺជាល្បាយដែលមានសារធាតុគីមីម្យ៉ាងហៅថាអេតាណុលលាយជាមួយទឹកក៏ប៉ុន្តែអាល់កុលនៅទីផ្សារក្នុងស្រុកបច្ចុប្បន្ននេះត្រូវគេរកឃើញថាមានសារធាតុម្យ៉ាងទៀតឈ្មោះថាមេតាណុលទៅវិញដែលសារធាតុនេះអាចបណ្ដាលឲ្យពុលនិងមានគ្រោះថ្នាក់ដល់អាយុជីវិតក្នុងករណីប្រើប្រាស់មិនត្រឹមត្រូវបាទលោកនាងជាទីមេត្រីក្រសួងសុខាភិបាលជូនដំណឹងថាអ្នកដែលទៅធ្វើតេស្តរោគជំងឺ Covid-19 នឹងមិនតម្រូវឲ្យបង់លុយឡើយហើយក្រសួងកំពុងស្នើសុំឲ្យអ្នកជំនាញពីប្រទេសចិនជួយទប់ស្កាត់ការរីករាលដាលឆ្លងជំងឺនេះនៅកម្ពុជាបាទការលើកឡើងនេះបន្ទាប់ពីប្រទេសកម្ពុជារកឃើញថាចំនួនអ្នកឆ្លង Covid-19 កើនឡើងត្រឹម35ករណីគិតត្រឹមថ្ងៃទី18ខែមីនានេះបាទអ្នកស្រីម៉ៅសុធីនីពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍អំពីរឿងនេះក្រសួងសុខាភិបាលប្រកាសរកឃើញអ្នកជំងឺកូវីដ2ករណីទៀតនៅថ្ងៃទី18ខែមីនានេះចាអ្នកជំងឺទាំងពីរនាក់នេះគឺជាជនជាតិម៉ាឡេស៊ីហើយបច្ចុប្បន្ននេះកំពុងដាក់ព្យាបាលនៅក្នុងមន្ទីរពេទ្យសុខាភិបាលខេត្តកែបតួលេខនេះបានធ្វើឲ្យអ្នកឆ្លងនៅកម្ពុជាកើនឡើងដល់35នាក់ក្នុងចំណោមនោះគឺមានជនជាតិខ្មែរ22នាក់ម៉ាឡេស៊ី5នាក់អង់គ្លេស3នាក់បារាំង2នាក់កាណាដា1នាក់បាល់ហ្សិកម្នាក់និងជនជាតិចិនម្នាក់ដែលបានជាសះស្បើយចាត់ថ្លែងក្នុងសន្និសីទសារព័ត៌មានស្ដីពីបច្ចុប្បន្នភាពនៃជំងឺ Covid-19 នៅថ្ងៃទី18ខែមីនាអ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីអាវ៉ាន់ឌិនថ្លែងថាករណីឆ្លងជំងឺ Covid ទាំងនេះភាគច្រើនបំផុតគឺជាករណីនាំចូលមិនមែនជាការចម្លងពីគ្នាទៅវិញទៅមកនៅក្នុងសហគមន៍នៅឡើយទេចាទោះជាយ៉ាងនេះក្តីអ្នកស្រីព្រួយបារម្ភថាករណីនេះនឹងអាចមានការចម្លងទៅសមាជិកក្នុងគ្រួសាររបស់ពួកគេដែលអាចធ្វើឲ្យចំនួននេះកើនឡើងបន្ថែមទៀតក្នុងម្នាក់បើយើងគិតទៅតាមជំរឿនរបស់យើងថាក្នុងមួយគ្រួសារមានសមាជិកគ្រួសារយ៉ាងតិចណាក៏3នាក់នោះចាគឺយើងគិតទៅ3គុណនឹងចំនួនដែលយើងបានរកឃើញនេះយើងឃើញហើយតែចំនួនប្រមាណតែយើងអាចនឹងគិតថាប្រសិនបើមានការចម្លងពីបុគ្គលនេះទៅក្នុងក្រុមគ្រួសាររបស់គាត់អញ្ចឹងជាបឋមយើងគិតប៉ុណ្្នឹងសិនចាពីព្រោះដោយសារយើងអត់ទាន់រកឃើញថាមានការចម្លងបន្តទៅទៀតទេបន្តទៅអ្នកផ្សេងទៀតអញ្ចឹងឥឡូវអ្វីដែលយើងត្រូវធ្វើនេះយើងត្រូវខិតខំធ្វើម៉េចទប់ស្កាត់ហ្នឹងពេលដែលយើងមិនទាន់រកឃើញហ្នឹងគឺថាយើងត្រូវទប់ស្កាត់ធ្វើម៉េចកុំឲ្យមានការចម្លងបន្តទៅទៀតចាជាមួយគ្នានេះអ្នកស្រីអាវ៉ាន់ឌិនឲ្យដឹងថារហូតមកដល់ពេលនេះក្រសួងបានធ្វើតេស្តរកជំងឺ Covid-19 លើមនុស្សជាង 1000 នាក់ហើយនៅក្នុងនោះវិជ្ជមាន35នាក់អ្នកស្រីបញ្ជាក់ថាចំពោះការធ្វើតេស្តសុខភាពរកជំងឺដ៏គ្រោះថ្នាក់នេះគឺជាបន្ទុកចំណាយរបស់រដ្ឋាភិបាលចឹងសូមប្រកាសហើយសូមជម្រាបជូនដល់បងប្អូនសាធារណជនសាជាថ្មីម្ដងទៀតថាមិនមានការទាមទារយកលុយកាក់ទេនៅពេលដែលមានការសង្ស័យថាមានករណីជំងឺ Covid-19 នេះហើយមានការពិនិត្យធ្វើតេស្តដោយក្រុមគ្រូពេទ្យក្រុមការងារឆ្លើយតបបន្ទាន់របស់ក្រសួងសុខាភិបាលឬរបស់មន្ទីរសុខាភិបាលខេត្តប្រសិនបើបងប្អូនមានការព្រួយបារម្ភសូមឲ្យទំនាក់ទំនងមកក្រុមគ្រូពេទ្យយើងជាមុនសិនចារដ្ឋលេខាធិការក្រសួងសុខាភិបាលរូបនេះថ្លែងបញ្ជាក់ដែរថាករណីដែលប្រទេសចិននិងអាមេរិកប្រកាសថារកឃើញវ៉ាក់សាំងការពារជំងឺ Covid-19 នោះគឺគ្រាន់តែជាការស្រាវជ្រាវបឋមតែប៉ុណ្ណោះមិនទាន់មានការប្រកាសទទួលស្គាល់ចុងក្រោយពីអ្នកជំនាញរបស់អង្គការសុខភាពពិភពលោកនៅឡើយទេស្របពេលដែលតួលេខអ្នកឆ្លងជំងឺ Covid នេះកើនឡើងជាបន្តបន្ទាប់ក្រសួងសុខាភិបាលបានដាក់ចេញវិធានការជាបន្តបន្ទាប់ដើម្បីបង្ការក្នុងនោះ
ដូចជាប្រកាសផ្អាកការប្រគំតន្ត្រីតាមទីសាធារណៈផ្អាកពិធីជួបជុំបែបសាសនាផ្អាកពិធីមង្គលកាការបិទសាលារដ្ឋនិងឯកជនទូទាំងប្រទេសបទទីតាំងខារ៉ាអូខេនិងរោងភាពយន្តព្រមទាំងផ្អាកការផ្ដល់ទិដ្ឋាការដល់អ្នកដំណើរពីប្រទេសចំនួន6ក្នុងតំបន់អឺរ៉ុបសហរដ្ឋអាមេរិកនិងប្រទេសអ៊ីរ៉ង់ជាដើមចានៅថ្ងៃទី18ខែមីនាខាងក្រសួងព្រះបរមរាជវាំងក៏បានប្រកាសផ្អាកឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលទស្សនាព្រះបរមរាជវាំងរហូតដល់មានសេចក្តីជូនដំណឹងចុងក្រោយជាមួយគ្នានេះក្រសួងនិងស្ថាប័នរដ្ឋមួយចំនួនក៏បានលើកពេលកិច្ចប្រជុំរបស់ខ្លួនហើយនឹងណែនាំឲ្យមន្ត្រីរាជការទាំងអស់អនុវត្តវិធានការបង្ការឲ្យបានខ្ជាប់ខ្ជួនហើយមានក្រសួងខ្លះបានឲ្យមន្ត្រីរបស់ខ្លួនធ្វើការពិភាក្សាតាមប្រព័ន្ធអ៊ីនធឺណិតថែមទៀតតាមប្រធានមជ្ឈមណ្ឌលប្រជាប្រដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងមានប្រសាសន៍ថាការដាក់ចេញវិធានការថ្មីនេះគឺជាការឆ្លើយតបដ៏ល្អមួយក៏ប៉ុន្តែលោកមានការព្រួយបារម្ភខ្លាំងនៅពេលដែលអ្នកជំនាញប៉ាន់ប្រមាណថាអាចមានអ្នកជំងឺកើនឡើងបន្តទៀតដោយសារតែមានការចម្លងពីអ្នកជំងឺទៅសមាជិកគ្រួសាររបស់ពួកគេចាលោកក៏សម្គាល់ថាប៉ះសិនបរដ្ឋាភិបាលបានដាក់វិធានការទប់ស្កាត់តាំងពីដំបូងនិងមានវិធានការស្វែងរកអ្នកសង្ស័យឲ្យបានលឿននោះនឹងមិនមានការកើនឡើងនោះទេតាមយ៉ាងវិញទៀតលោកយល់ថាវិធានការរបស់ក្រសួងដែលតម្រូវឲ្យសមាជិកគ្រួសារអ្នកជំងឺអនុវត្តវិធានការរស់នៅដាច់ដោយឡែកតាមផ្ទះរៀងៗខ្លួនគឺមិនសូវមានប្រសិទ្ធភាពឡើយគាត់ត្រូវការទំនាក់ទំនងជាមួយសមាជិកគ្រួសារជាមួយនឹងសាច់ញាតិរបស់គាត់ផ្សេងៗដែរបាទនៅក្នុងផ្ទះហាមឃាត់យ៉ាងម៉េចបាទនៅពេទ្យបណ្ដឹងបាទយ៉ាងវិញទៀតវាហានិភ័យសម្រាប់អ្នកនៅផ្ទះនឹងដែរថាតើអ្នកនៅផ្ទះនឹងគ្នាមានអនាម័យមិនគ្នាមានឧបករណ៍សម្រាប់ការពារទេបាទដើម្បីក្នុងការទៅជួបអីម្ដងម្កាលហ្នឹងបាយទឹកអីហូរហែបើថាពេទ្យមានប្រចាំខែនៅផ្ទះនោះមិនអីទេណាបាទអត់មានទេអាហ្នឹងគ្នាធ្វើម៉េចបាទអញ្ចឹងអាហ្នឹងបើសិនគាត់គោរពអត់បានទេគឺបង្កការឆ្លងទៅទៀតតែបើគាត់គោរពបានវាមិនអីទេណាបាទចាលោកយងកំឯងជំរុញឲ្យរដ្ឋាភិបាលកម្ពុជាគួរតែមានកិច្ចសហការជាមួយបណ្ដាប្រទេសនានាដើម្បីជួយទប់ស្កាត់ការរីករាលដាលនៅកម្ពុជាលើសពីនេះលោកនៅតែចង់ឃើញរដ្ឋាភិបាលបង្កើនការផ្សព្វផ្សាយអប់រំឲ្យបានទូលំទូលាយជាទីបំផុតទាំងតាមកញ្ចក់ទូរទស្សន៍ហើយនៅតាមសាលាឃុំសង្កាត់ពីព្រោះលោកពិនិត្យឃើញថាប្រជាពលរដ្ឋនៅតែមិនទទួលបានព័ត៌មានគ្រប់គ្រាន់នៅឡើយទេចានាងខ្ញុំម៉ៃសុធីនីអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងកញ្ញាជាទីមេត្រីមានលោកអ្នកនាងកញ្ញាខ្លះសួរមកអាស៊ីសេរីនៅក្នុង comment ថាតើពេលណាទើបអាស៊ីសេរីផ្អាកការផ្សាយបាទយើងខ្ញុំសូមបញ្ជាក់ថាយើងមិនមានគម្រោងផ្អាកការផ្សាយវិទ្យុរបស់យើងទេហើយដោយខ្ញុំបានជម្រាបលោកអ្នកនាងជាហូរហែយើងខ្ញុំបានចាត់វិធានការរៀបចំការផ្សាយពីទីលំនៅរៀងៗខ្លួនដូចជាពេលនេះជាដើមហើយយើងសង្ឃឹមថានឹងវិលត្រឡប់ទៅធ្វើការនៅការិយាល័យធំវិញនាពេលឆាប់ៗខាងមុខនេះបាទកូនប្រុសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាមានមន្ត្រីជាន់ខ្ពស់ម្នាក់នៅក្រសួងការបរទេសបានឆ្លងជំងឺ Covid-19 លោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសទទួលស្គាល់ថាក្រសួងរបស់លោករងគ្រោះខ្លាំងជាងគេក្នុងចំណោមក្រសួងនានាដោយសារតែមានមន្ត្រីទៅបំពេញបេសកកម្មនៅក្រៅប្រទេសបាទពីរដ្ឋធានី Washington លោកហេងរស្មីមានសេចក្តីរាយការណ៍អំពីរឿងនេះលោកហ៊ុនម៉ាណិតបានបញ្ជាក់ថាមានមន្ត្រីជាន់ខ្ពស់ម្នាក់នៃក្រសួងការបរទេសដែលលោកសុំមិនបញ្ចេញឈ្មោះបានឆ្លងជំងឺ Covid-19 បន្ទាប់ពីបានទៅបំពេញបេសកកម្មនៅឯក្រៅប្រទេសនៅក្នុងសារសម្លេងបែកធ្លាយតាមបណ្ដាញសង្គមរបស់លោកហ៊ុនម៉ាណិតបានបញ្ជាក់ថាមន្ត្រីជាន់ខ្ពស់ម្នាក់នោះមានតួនាទីជាអគ្គនាយកនៃក្រសួងការបរទេសនៅអគ្គនាយកម្នាក់នៅក្រសួងការបរទេសបានឆ្លងហើយមុនគាត់មកហ្នឹងគាត់ជួបមួយទូតយើងនៅនោះបាយជាមួយគ្នាអីខ្ញុំបានប្រាប់ទៅទូតដែរហើយកុំឲ្យទៅប៉ះពាល់អ្នកណាផ្សេងហើយនៅរក្សាពិនិត្យមើលខ្លួនឯងនៅឆ្ងាយពីគេក្នុងរយៈពេល14ថ្ងៃហើយមិនពិនិត្យមើលសុខភាពតបមកគាត់ជួបជាមួយនឹងខាងក្រសួងការពារជាតិម្នាក់ដែលគាត់ការងារសកម្មដែរហើយព្រឹកនេះឲ្យទៅពិនិត្យមើលសុខភាពដែរជាងការរាលដាលច្រើនដែរបាទអគ្គនាយកស្រាវជ្រាវចារកិច្ចរបស់ក្រសួងការពារជាតិលោកហ៊ុនម៉ាណិតដែលជាកូនប្រុសម្នាក់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រាប់អាស៊ីសេរីថាសារបែកធ្លាយនៅតាមបណ្ដាញសង្គម Facebook នោះពិតជាសម្លេងរបស់លោកដែលបាននិយាយពិតប្រាកដមែនលោកហ៊ុនម៉ាណិតបាននិយាយទៀតថាមិនថាសហរដ្ឋអាមេរិកឬប្រទេសណាទេមានមន្ត្រីគ្រប់ប្រភេទទាំងអស់ដែលបានឆ្លងជំងឺ Covid-19 នេះ
តែកតិនទៅនឹងសារបែកធ្លាយនេះលោកប្រាសុខុនរដ្ឋមន្ត្រីក្រសួងការបរទេសបានប្រាប់អាស៊ីសេរីតាមបណ្ដាញសង្គមថាក្រសួងការបរទេសបានទទួលរងនូវហានិភ័យខ្ពស់ជាងគេក្នុងចំណោមក្រសួងនានាដោយសារតែមានមន្ត្រីរបស់លោកទៅបំពេញបេសកកម្មនៅឯក្រៅប្រទេសញឹកញាប់ដូចជាការចូលរួមប្រជុំសិក្ខាសាលានិងទៅបំពេញទស្សនកិច្ចជាដើមហើយបើទោះបីជានៅក្នុងស្រុកក៏មានមន្ត្រីរបស់លោកជួបប្រស័យការងារច្រើនជាមួយនឹងបរទេសផងដែរលោកប្រាក់សខុនមានប្រសាសន៍ថាដែលហេតុនេះហើយទើបក្រសួងការបរទេសមានមន្ត្រីម្នាក់មានឆ្លងជំងឺ Covid-19 ក្នុងពេលបំពេញបេសកកម្មការងារនៅក្រៅប្រទេសលោកប្រាក់សខុនមិនបានបញ្ជាក់ឈ្មោះមន្ត្រីនោះទេដោយលោកនិយាយថាដើម្បីគោរពការសម្ងាត់ខាងវិជ្ជាជីវៈពេទ្យនិងដើម្បីរក្សាកិត្តិយសនិងភាពថ្លៃថ្នូរដល់មន្ត្រីរូបនោះលោកបាននិយាយទៀតថាមន្ត្រីដែលឆ្លង Covid-19 នោះបានទទួលការថែទាំតាមដានពិនិត្យព្យាបាលពីសំណាក់គ្រូពេទ្យយ៉ាងដិតដល់ហើយស្ថានភាពរបស់មន្ត្រីនោះមានភាពល្អប្រសើរនិងអារម្មណ៍ល្អនិងមានអារម្មណ៍មាំទាំផងដែរលោកបញ្ជាក់ថាក្រសួងការបរទេសបានចាត់វិធានការតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងតាមលទ្ធភាពដែលអាចធ្វើទៅបានដូចជាសម្ភារជំនួសការចាប់ដៃរក្សាគម្លាតពីគ្នាធ្វើការតាមរយៈអនឡាញនិងផ្អាករាល់សកម្មភាពចេញទៅបំពេញបេសកកម្មនៅក្រៅប្រទេសខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីអាជ្ញាធរជាតិអប្សរាចេញសេចក្តីជូនដំណឹងផ្អាកដំណើរការមិនឲ្យភ្ញៀវជាតិអន្តរជាតិចូលទស្សនាសារមន្ទីរនៅខេត្តសៀមរាបជាបណ្ដោះអាសន្នដោយសារតែជំងឺរាតត្បាត COVID-19 សេចក្តីជូនដំណឹងរបស់អាជ្ញាធរអប្សរាចេញថ្ងៃនេះបញ្ជាក់ថាសារមន្ទីរចំនួន3នៅខេត្តសៀមរាបរួមមានសារមន្ទីរព្រះនរោត្តមសីហនុអង្គរសារមន្ទីរលេតានីនិងសារមន្ទីរវាយនភ័ណ្ឌប្រពៃណីអាស៊ីចាប់ផ្ដើមផ្អាកដំណើរការចាប់ពីថ្ងៃទី18ខែមីនានេះរហូតដល់ស្ថានភាពជំងឺ COVID-19 ធូរស្រាលឡើងវិញទន្ទឹមគ្នានេះដែរអាជ្ញាធរវៀតណាមបានសម្រេចបិទច្រកព្រំដែនកម្ពុជាវៀតណាមនៅតាមបណ្ដាខេត្តមួយចំនួនដើម្បីទប់ទល់នឹងជំងឺរលាកផ្លូវដង្ហើម COVID-19 មន្ត្រីរដ្ឋាភិបាលអះអាងថាអាជ្ញាធរវៀតណាមប្រកាសថានឹងបិទច្រកព្រំដែនកម្ពុជាវៀតណាមទាំងអស់នៅទូទាំងប្រទេសក៏ប៉ុន្តែមកទល់នឹងពេលនេះនៅមិនទាន់ច្បាស់ថាមានច្រកព្រំដែនកម្ពុជាវៀតណាមណាខ្លះនោះទេដែលត្រូវបានបណ្ដោះអាសន្នហើយនោះបាទពីរដ្ឋធានី Washington អ្នកស្រីសុជីវីមានសេចក្តីរាយការណ៍អំពីអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកឹមខឿនឲ្យដឹងនៅថ្ងៃទី18ខែមីនាថាវៀតណាមបានប្រកាសថានឹងបិទច្រកព្រំដែនកម្ពុជាវៀតណាមទាំងអស់ដែលនឹងបណ្ដាលឲ្យទំនិញចេញចូលរវាងប្រទេសទាំងពីររាំងស្ទះជាបណ្ដោះអាសន្នប៉ុន្តែលោកមិនបានបញ្ជាក់លម្អិតទេថាមកទល់ពេលនេះមានច្រកព្រំដែនណាខ្លះដែលវៀតណាមបិទជាបណ្ដោះអាសន្ននោះលោកប្រាប់ឲ្យអាស៊ីសេរីទៅសួរអគ្គនាយកដ្ឋានអន្តរប្រវេសន៍វិញបាត់មួយចំនួនមែនតែតាមប្រកាសរបស់វៀតណាមគឺមានណាគេបិទទាំងអស់ថាបិទច្រកព្រំដែនហើយនេះចេញចូលប្រមាណតំណែងក៏ចេញចូលប្រមាណដូចគ្នាដែរព្រោះកណ្ដាលតំណែងមកមិនតំណែងទៅហោះមករួមវាទេក៏វាវិនាំមកណាខ្ញុំបញ្ជាក់តវាច្បាស់ជាងខ្ញុំទទួលតវិញគឺគ្រប់គ្រងច្រកព្រំដែនអាស៊ីសេរីបានព្យាយាមតាក់ទងទៅប្រធាននាយកដ្ឋានអន្តរប្រវេសន៍នៃក្រសួងមហាផ្ទៃលោកដឹមរានិងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានដើម្បីសុំការអធិប្បាយបន្ថែមរឿងនេះតែទូរស័ព្ទហៅចូលច្រើនដងពុំមានអ្នកទទួលនៅថ្ងៃទី18ខែមីនាចំណែកអភិបាលខេត្តត្បូងឃ្មុំលោកឈៀមច័ន្ទសុភ័ណ្ឌនិងអភិបាលខេត្តស្វាយរៀងលោកម៉ែនវិបុលដែលជាខេត្តជាប់ព្រំដែនកម្ពុជាវៀតណាមនោះក៏មិនអាចតាក់ទងបានដែរដោយសារតែពួកលោកមិនលើកទូរស័ព្ទនៅថ្ងៃដដែលនេះកាលពីព្រឹកថ្ងៃទី18ខែមីនាអាជ្ញាធរវៀតណាមបានសម្រេចបិទច្រកព្រំដែនអន្តរជាតិកម្ពុជាវៀតណាមត្រពាំង plong ក្នុងឃុំត្រពាំង plong ស្រុកពញាក្រែកខេត្តត្បូងឃ្មុំបណ្ដាលឲ្យទំនិញគ្រប់ប្រភេទនាំចេញចូលរវាងប្រទេសទាំងពីរត្រូវរាំងស្ទះទាំងអស់របាយការណ៍ស្រាវជ្រាវរបស់ក្រុមការងារ100រាត្រីឲ្យដឹងថាច្រកព្រំដែនអន្តរជាតិត្រពាំង plong មានទំនិញនាំចេញពីកម្ពុជាទៅវៀតណាមនោះដូចជាដំឡូងគ្រាប់ស្វាយចន្ទីកៅស៊ូស្រូវឈើនិងផលដំណាំកសិឧស្សាហកម្មផ្សេងទៀតរីឯវៀតណាមបាននាំទំនិញចូលមកកម្ពុជារួមមានបន្លែផ្លែឈើឆ្នាំងចាននិងគ្រឿងអគ្គិសនីជាដើមពលរដ្ឋខ្មែររស់នៅតាមបណ្ដោយព្រំដែនខេត្តត្បូងឃ្មុំមួយចំនួនធ្វើកសិកម្មពឹងផ្អែកលើទីផ្សារវៀតណាមដើម្បីទទួលទិញទំនិញរបស់ពួកគេប្រធានក្រុមការងារ100រាត្រីនិងជាប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកមួងសូនីនិយាយថាច្រកព្រំដែនអន្តរជាតិត្រពាំង plong គឺជាច្រកសំខាន់ដែលកម្ពុជានាំទំនិញទៅវៀតណាមក៏ប៉ុន្តែនៅគ្រាដែលវៀតណាមបិទច្រកនេះនឹងបង្កឲ្យរាំងខ្ទប់ទំនិញរបស់កសិករខ្មែរពិបាករកទីផ្សារកសិផលលោកសង្កេតឃើញថាច្រកសំខាន់ដែលវៀតណាមដឹកទំនិញចូលកម្ពុជានោះរួមមានច្រកអន្តរជាតិបាវិតខេត្តស្វាយរៀងច្រកកោះធំច្រកអន្លង់ជ្រៃនៅក្នុងខេត្តកណ្ដាលនិងច្រកភ្នំដិននៅក្នុងខេត្តតាកែវច្រកព្រំដែនទាំងនេះវៀតណាមបាននាំចូលទំនិញមកកម្ពុជារួមមានបន្លែផ្លែឈើត្រីសាច់
និងគ្រឿងឧបភោគបរិភោគពីវៀតណាមហើយប្រសិនបើវៀតណាមបិទច្រកទាំងនេះនឹងប៉ះពាល់ដល់សេដ្ឋកិច្ចវៀតណាមធំជាងកម្ពុជា នេះយើងអត់មានរោងចក្រកសិឧស្សាហកម្មច្រើនតែអាចធានានៅការប្រមូលផលទំនិញកសិឧស្សាហកម្មហ្នឹងយកមកផលិតកែច្នៃយកទៅលក់តាមប្រទេសដូចវៀតណាមទេបើសិនជាពលរដ្ឋគាត់ត្រូវដឹកលក់ទៅថៃទៅការទឹកឆ្ងាយអញ្ចឹងវាអាចខាត ប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវ៉ាន់ពៅយល់ថាការបិទច្រកព្រំដែនកម្ពុជាវៀតណាមនេះគឺជាឱកាសដ៏មានតម្លៃធ្វើឲ្យកសិករខ្មែរមានទីផ្សារកសិផលដើម្បីផ្គត់ផ្គង់ទីផ្សារក្នុងស្រុកតែយ៉ាងណាលោកថាឱកាសនេះក៏ទាមទារឲ្យមានការយកចិត្តទុកដាក់ដោះស្រាយពីអាជ្ញាធររដ្ឋាភិបាលដែរលោកថាប្រសិនបើវៀតណាមបិទច្រកចេញចូលព្រំដែនកម្ពុជាទាំងអស់ភាគីវៀតណាមនឹងខាតសេដ្ឋកិច្ចធំជាងកម្ពុជាព្រោះទំនិញដែលនាំចេញពីកម្ពុជាទៅវៀតណាមនោះមានចំនួនតិចតួចផ្ទុយពីវៀតណាមនាំចូលទំនិញមកកម្ពុជាលោកបញ្ជាក់ថាទំនិញវៀតណាមរងការរិះគន់ថាផ្ទុកសារធាតុគីមីកម្រិតខ្ពស់ហេតុនេះការបិទច្រកព្រំដែនទាំងនេះនឹងរាំងខ្ទប់ការនាំទំនិញខូចគុណភាពរបស់វៀតណាមចូលមកកម្ពុជានោះបានដែរ ចំណុចមួយម្យ៉ាងដែរព្រោះបាត់ចឹងទៅអត់អាចនាំអាតំណែងបន្លែគីមីចូលតាមច្រកព្រំដែនបានព្រោះមិនបាច់ចាំវិភាគមើលណាច្រើនទេមើលផ្សារតាមកោដឹងហើយមកឆ្ងាយតំណែងចូលពីវៀតណាមមករាប់តក់រាប់តោន កាលពីខែកញ្ញាឆ្នាំ 2019 ក្រុមយុវជន 100 រាត្រីបានផ្សាយរបាយការណ៍ស្រាវជ្រាវថ្មីមួយទៀតរកឃើញថារដ្ឋាភិបាលអសមត្ថភាពទប់ស្កាត់បន្លែផ្លែឈើនិងចំណីអាហារផ្ទុកសារធាតុគីមីនាំចូលពីប្រទេសវៀតណាមរបាយការណ៍បង្ហាញថាមានគុណវិបត្តិជាច្រើនទាក់ទិនចំណីអាហារលក់ដូរដោយសេរីនៅក្នុងទីផ្សារក្នុងប្រទេសកម្ពុជាដែលមានផ្ទុកសារធាតុគីមីនិងគ្មានការត្រួតពិនិត្យត្រឹមត្រូវពីសំណាក់អាជ្ញាធរពាក់ព័ន្ធរបស់រដ្ឋាភិបាលលើសពីនេះផ្សារដើមគោក្នុងរាជធានីភ្នំពេញគឺជាទីតាំងចែកចាយចំណីអាហារខ្នាតធំនាំចូលពីប្រទេសវៀតណាមទំនិញនិងចំណីអាហារទាំងនោះរួមមានត្រីសាច់បន្លែផ្លែឈើនិងគ្រឿងឧបភោគបរិភោគជាច្រើនទៀតនាំចូលពីប្រទេសវៀតណាមមានផ្ទុកសារធាតុគីមីកម្រិតខ្ពស់កាលពីឆ្នាំ 2018 ប្រទេសវៀតណាមបាននាំទំនិញនិងចំណីអាហារចូលមកលក់នៅកម្ពុជាគិតជាទឹកប្រាក់ជិត $4,000 លានចា៎នេះខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ប្រធានាធិបតី Washington បាទលោកនាងកញ្ញាជាទីមេត្រីអាជ្ញាធរខេត្តកោះកុងសម្រាប់មិនដោះស្រាយបញ្ហាដីធ្លីឲ្យពលរដ្ឋជិត 200 គ្រួសារនៅស្រុកស្រែអំបិលដែលមានទំនាស់ជាង 10 ឆ្នាំជាមួយនឹងក្រុមហ៊ុនហេងហ៊ុយអភិវឌ្ឍអាជ្ញាធរបង្វែររឿងនេះដោយជំរុញពលរដ្ឋឲ្យដាក់ពាក្យប្តឹងក្រុមហ៊ុនតាមផ្លូវតុលាការវិញសង្គមស៊ីវិលយល់ថាការរុញបញ្ហាឲ្យចេញផុតពីដៃអាជ្ញាធរទៅដាក់តុលាការបែបនេះគឺរឹតតែធ្វើឲ្យពលរដ្ឋបន្តការតវ៉ាតទៅទៀតបាទសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារនេះនៅក្នុងកម្មវិធីផ្សាយរបស់យើងនាពេលព្រឹកនេះចាប់ពីម៉ោង 5:30 នាទីរហូតដល់ម៉ោង 6:30 នាទីបាទលោកនាងជាទីមេត្រីស្ថានទូតកម្ពុជាប្រចាំនៅប្រទេសថៃស្នើឲ្យពលករនិងនិស្សិតដែលកំពុងធ្វើការនិងសិក្សានៅប្រទេសថៃកុំឲ្យវិលត្រឡប់ទៅកម្ពុជាវិញក្នុងពិធីប្រារព្ធបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដោយសារបារម្ភពីការឆ្លងជំងឺផ្លូវដង្ហើម COVID-19 សេចក្តីថ្លែងការណ៍របស់ស្ថានទូតថៃនេះថាពលរដ្ឋខ្មែរនិស្សិតនិងអ្នកលក់ដូរគួរតែសហការជាមួយអាជ្ញាធរថៃដើម្បីការពារនិងទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 ប្រពន្ធដដែលបន្តថាពលរដ្ឋខ្មែរត្រូវអនុវត្តអនាម័យល្អដើម្បីការពារពួកគេមិនឲ្យឆ្លងជំងឺ COVID-19 នេះតួលេខក្រសួងការងារឲ្យដឹងថាបច្ចុប្បន្នមានពលករខ្មែរស្របច្បាប់និងមិនស្របច្បាប់ប្រមាណជិត 2 លានអ្នកកំពុងធ្វើការនៅប្រទេសថៃមន្ត្រីកម្មវិធីការងារនៃអង្គការសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកឌីថេហូយ៉ាគាំទ្រការប្រកាសរបស់ស្ថានទូតកម្ពុជានៅប្រទេសថៃក្នុងការចាត់វិធានការទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ទាំងនៅក្នុងប្រទេសកម្ពុជានិងទាំងនៅប្រទេសថៃលោកបន្តថាពលករខ្មែរអាចបាត់បង់ការងារប្រសិនបើពួកគេសម្រេចចិត្តថាវិលត្រឡប់មកកម្ពុជាវិញដើម្បីជួបជុំក្រុមគ្រួសារនៅក្នុងពិធីបុណ្យចូលឆ្នាំខ្មែរនាខែមេសាខាងមុខនេះបាទគិតមកត្រឹមថ្ងៃទី 18 ខែមីនានេះចំនួនអ្នកស្លាប់ដោយសារ COVID-19 នៅទូទាំងពិភពលោកបានកើនដល់ជាង 8,000 នាក់ក្នុងចំណោមអ្នកឆ្លងចំនួនជាង 20,000 នាក់ជាង 20,000 នាក់នៅទូទាំងសកលលោកបាទលោកនាងពេលនេះកំពុងតែស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងទំនាក់ទំនងអន្តរជាតិអះអាងថាប្រទេសនៅក្នុងតំបន់អាស៊ានមិនសហការគ្នាក្នុងការទប់ស្កាត់ជំងឺ COVID-19 នោះទេដែលបញ្ហានេះនឹងធ្វើឲ្យជំងឺនេះអាចរីករាលដាលកាន់តែខ្លាំងនៅក្នុងតំបន់បាទសូមអញ្ជើញលោកនាងស្ដាប់បទសម្ភាសន៍មួយរបស់លោកទីនសាការីយ៉ាជាមួយនឹងលោកអែមសវណ្ណារាអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងទំនាក់ទំនងអន្តរជាតិពីបញ្ហានេះដូចតទៅបាទជម្រាបសួរលោកអែមសវណ្ណារាបាទ
លោកអែនសមណ្ឌរាតកតងនឹងជំងឺ COVID-19 ដែលកំពុងតែរីករាលដាលលើពិភពលោកនេះហើយពិសេសខ្ញុំចង់ពិនិត្យមើលនៅក្នុងតំបន់អាស៊ានទាំងមូលតែម្ដងតើវិធីទប់ស្កាត់របស់ការរីករាលដាលនៃ COVID-19 នេះប្រទេសនៅក្នុងតំបន់ហ្នឹងលោកមើលឃើញថាមានការសហការគ្នាល្អទេនៅក្នុងការទប់ស្កាត់នេះបាទខ្ញុំមើលទៅលើកិច្ចសហប្រតិបត្តិការរវាងសមាជិកអាស៊ាននិងអាស៊ានហ្នឹងហាក់ដូចជានៅមានកម្រិតជាមើលការសាយភាយការរីកសាយភាយពីជំងឺនេះតាំងពីដំបូងឡើងឆ្លងពីកប៉ាល់នានាពីចិនពីអីមកហើយពីកប៉ាល់នានាអីហ្នឹងដូចជាDiamond Princess នៅជប៉ុនហើយនៅ Westerdam ចូលមកកម្ពុជានៅពេលដែលអ្នកដំណើរម្នាក់ជនជាតិអាមេរិកចេញពីកម្ពុជាទៅម៉ាឡេស៊ីយើងឃើញថាកម្ពុជាហាក់ដូចជាមិនទុកចិត្តទៅលើការពិនិត្យហ្នឹងទេហើយម៉ាឡេស៊ីហាក់ដូចជាមានប្រតិកម្មមួយកម្ពុជាក៏មិនសហការគ្នាល្អដែរកន្លែងហ្នឹងធ្វើឲ្យបាត់ទំនុកចិត្តគ្នាខ្លះដែរទីមួយហើយកាលណាការសហការការផ្ដល់ព័ត៌មានដែលមានកម្រិតយឺតអញ្ចឹងការឆែកការតាមដានការទប់ស្កាត់ហ្នឹងធ្វើឲ្យជំងឺឆ្លងវាសាយភាយទៅមុនអញ្ចឹងកាលណាវាសាយភាយហើយបានយើងចាត់វិធានការហ្នឹងហាក់ដូចជាពិបាកនឹងតាមឬក៏តាមទប់ស្កាត់ដូចតែមកកម្ពុជាទៅព្រះវិហារគាត់ចេញទៅដើរទៅសឹងក្រែងអ្នកខ្លះទៅផ្សេងទៀតអញ្ចឹងមករកឃើញតែមិនដឹងគាត់រៀលដាលឆ្លងទៅអ្នកណាបាក់ខ្លះទៀតយើងមធ្យោបាយប្រទេសកម្ពុជាដែលមានកម្រិតផងអញ្ចឹងវាហាក់ដូចជាវិធានការហ្នឹងមិនមានប្រសិទ្ធភាពទាំងស្រុងពិបាកនឹងទប់ស្កាត់ដែរបាទលោកមានប្រសាសន៍ថាប្រទេសនៅអាស៊ានមិនសហការគ្នាល្អមិនផ្ដល់ព័ត៌មានឲ្យគ្នាឲ្យបានពេញលេញអញ្ចឹងវាមិនផ្ទុយពីអាស៊ានដែលថាសហគមន៍តែមួយវាស្នាតែមួយទៅហើយទេបាទជាទូទៅអាស៊ានមានគោលនយោបាយមានទ្រឹស្ដីល្អក៏ប៉ុន្តែការអនុវត្តហ្នឹងនៅមានកម្រិតកិច្ចសហប្រតិបត្តិការហ្នឹងហាក់ដូចជាពុំទាន់គេហៅថាស្មោះស្ម័គ្រទាំងស្រុងដោយសុទ្ធចិត្តទេនៅមានលក្ខកំបាំងនៅកេងចំណេញទៅលើគ្នាអានេះជាហេតុផលជាឧបសគ្គរបស់អាស៊ាននៅក្នុងការធ្វើឲ្យសហគមន៍អាស៊ានទៅជាសមាគមអាស៊ានខ្លាយទៅជាសហគមន៍អាស៊ានពីព្រោះសសរស្តម្ភទាំង3ក៏អាស៊ានទៅចូលបានមួយទេសរស្តម្ភសេដ្ឋកិច្ចទេសហគមន៍សេដ្ឋកិច្ចអាស៊ានទេមិនទាន់បញ្ចូលសហគមន៍សេដ្ឋកិច្ចនយោបាយសន្តិសុខអាស៊ានមិនទាន់បញ្ចូលសហគមន៍សង្គមវប្បធម៌អាស៊ានទេអញ្ចឹងហើយដែលជាឧបសគ្គដែលអាស៊ានត្រូវប្រឈមនៅថ្ងៃខាងមុខទៅមុខទៀតច្រើនណាស់នៅពេលវេលាយូរទៀតដែលត្រូវដើរមិនបើមិនស្រួលទេអាចមានឧបសគ្គនៅក្នុងជាអង្គការតំបន់ហ្នឹងអាចមានការប្រែប្រួលទៅទៀតបាទមូលហេតុអ្វីបានជាអាស៊ានមិនហាក់បីដូចជាមិនចំហមិនស្មោះត្រង់ជាមួយគ្នាហើយមិនសហការគ្នាល្អនេះបាទបើយើងមើលវាអាស៊ានជាអង្គការតំបន់មួយវាពាក់ព័ន្ធទៅនឹងឥទ្ធិពលមហាអំណាចនៅក្នុងពិភពលោកនៅក្នុងសមាជិកអាស៊ានទាំង10កន្លងមកដែលយើងហៅថាអាស៊ាន10សម្លេងតែមួយយើងឃើញឥទ្ធិពលមហាអំណាចចិនមួយឥឡូវសម័យគេហៅថាសម័យពហុពលមានពល4ឡើងទៅនេះគេហៅពហុពល4ពលអញ្ចឹងពហុពលមានចិនមួយនៅក្នុងតំបន់ជាមហាអំណាចជាសមាជិកក្រុមប្រឹក្សាសន្តិសុខអចិន្ត្រៃយ៍របស់អង្គការសហជាតិនេះគាត់មានឥទ្ធិពលហើយគាត់មានទំនាក់ទំនងនៅក្នុងតំបន់ហ្នឹងជាដៃគូអាស៊ានបូក7អាស៊ានបូក1ហ្នឹងគាត់មានចាប់មកប្រទេសតែគាត់អនុវត្តគោលនយោបាយ BRI របស់គាត់តែកំណត់ទៅតាមផ្លូវនឹងខ្សែរបស់គាត់ហ្នឹងគាត់ចាប់បានប្រទេសដែលគ្រប់គ្រងគាត់មានកម្ពុជាមានឡាវដែលជាឡាវអត់ព្រំដែនសម្បត្តិកម្ពុជាមានព្រំដែនសម្បត្តិហើយដល់អញ្ចឹងហើយចិនគាត់អនុវត្តគោលនយោបាយហ្នឹងគាត់ទៅប៉ះជាមួយសមាជិកអាស៊ាន4ទៀតជាបញ្ហាចំនួនសមុទ្រចិនខាងត្បូងហ្នឹងបញ្ហាចំនួនដែនកោះប្រជុំកោះParacel និងប្រជុំកោះ Spratly ដែលអញ្ចឹងផ្លូវខ្សែរបស់គាត់នេះវាជាឧបសគ្គជាមួយនឹងគោលនយោបាយរបស់សហរដ្ឋអាមេរិកមួយគេហៅថាយុទ្ធសាស្ត្រ Indo-Pacific យុទ្ធសាស្ត្រ Indo-Pacific ខ្ញុំចង់បញ្ជាក់ថាវាជាយុទ្ធសាស្ត្រនៃការភ្ជាប់មហាសមុទ្រ2មហាសមុទ្រឥណ្ឌានិងមហាសមុទ្រ Pacific ហើយបណ្ដាយុទ្ធសាស្ត្រនេះឯងគឺសហរដ្ឋអាមេរិកចង់ជំរុញឲ្យបណ្ដារដ្ឋដែលនៅក្នុងមហាសមុទ្រឥណ្ឌានិងមហាសមុទ្រប៉ាស៊ីហ្វិកហ្នឹងឯករាជ្យជំហរម្ចាស់ការមិនពឹងទៅលើមហាអំណាចណាមួយឬក៏ទូទុនទៅរកមហាអំណាចណាមួយទេហើយនេះបានអាមេរិកជំរុញអញ្ចឹងព្រោះបើអាមេរិកជំរុញរដ្ឋទាំងអស់នឹងឯករាជ្យមិនចំណុះអាមេរិកក៏មិនចំណុះចិនអញ្ចឹងក៏ចិនពិបាកនឹងខ្លាយខ្លួនទៅជាបងធំទៅប្រកួតប្រជែងជាមួយសហរដ្ឋអាមេរិកដែលជាបងធំស្រាប់ដែរនៅថ្ងៃក្រោយនេះនេះជាហេតុផលមួយហើយអាស៊ានវានៅសមាគមអាស៊ាននៅចន្លោះមហាសមុទ្រ2ហ្នឹងហើយកម្ពុជានៅកណ្ដាលអាស៊ានទៀតអញ្ចឹងកម្ពុជានៅកណ្ដាលមហាសមុទ្រ Indo-Pacific អញ្ចឹងជាតលហេកមួយដែលកម្ពុជាបានជំទាស់ឬក៏មិនគ្រប់គ្រងទៅលើរបៀបវរៈនៃការប្រជុំបញ្ហាសមុទ្រចិនត្បូងនៅក្នុងឆ្នាំ2012ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះលើកទី2នេះជាបទពិសោធន៍ដែលធ្វើឲ្យអន្តរជាតិគេគិតពិចារណាទៅលើជំហររបស់កម្ពុជាដែលគេហៅថាមានទំនាក់ទំនងស្និទ្ធស្នាលជាមួយចិនជាងហើយហាក់ដូចជាដូរទស្សនៈចេញពី
លោកខាងលិចថ្មីបិទតែកម្ពុជាប្រកាសខ្លួនហើយនឹងមានគោលនយោបាយរបស់ខ្លួនថាអព្យាក្រឹតមិនងាកទៅខាងណាក៏ដោយក៏ប៉ុន្តែគោលនយោបាយមានចែងអញ្ចឹងមែនក៏ប៉ុន្តែអរិយាប័ត្រនៃការសម្ដែងវាហាក់ដូចជាមិនធ្វើឲ្យសហគមន៍អន្តរជាតិដូចជាលោកខាងលិចមានអាមេរិកហើយនិងអឺរ៉ុបហ្នឹងមិនជឿជាក់ទាំងស្រុងទេខ្ញុំលើកឧទាហរណ៍ថាបច្ចុប្បន្ននេះកម្ពុជាមានកិច្ចសម្ពយុទ្ធយោធាថាតនីវាជាមួយចិននៅកពតនេះគឺពីថ្ងៃ15ដល់ថ្ងៃ30ខែនេះបាទចុងខែនេះហើយនេះជាកិច្ចការមួយប៉ុន្តែកម្ពុជាបានលុបចោលថាសម្ពយុទ្ធយោធាជាមួយអាមេរិកឆ្មាំកោហើយនឹងលុបចោលសម្ពយុទ្ធយោធាជាមួយអូស្ត្រាលីដនគោព្រៃហ្នឹងអញ្ចឹងអេរីយ៉ាបតហ្នឹងគឺធ្វើឲ្យគេមើលឃើញថាកម្ពុជាហាក់ដូចជាមិនឈរលើទស្សនៈគោលនយោបាយដែលខ្លួនឯងប្រកាសថាឯករាជ្យទេហើយដល់ពេលយើងមើលអំពីការទប់ស្កាត់នៅក្នុងហៅថា COVID-19 នេះអាស៊ាននិងអាស៊ានគ្នាឯងហ្នឹងពុំមានសមាជិកដែលនាំមុខគេដូចជាសិង្ហបុរីម៉ាឡេស៊ីដែលមានបច្ចេកវិទ្យានាំមុខហើយកម្រិតជីវភាពធូរធារជាងហ្នឹងជួយឧបត្ថម្ភបណ្ដាប្រទេសតូចៗហ្នឹងដូចជាទុនខ្សោយដូចកម្ពុជាដូចអីខ្វះបច្ចេកវិទ្យាវិទ្យាសាស្ត្របែបអីខ្វះទាំងធនធានហ្នឹងហាក់ដូចជាអត់មានទៅឧបត្ថម្ភទេបានន័យថាអាស៊ានគឺត្រូវតែប្រឈមមុខដោះស្រាយរៀងៗខ្លួនទេអញ្ចឹងឃើញមានតែអាស៊ានជាមួយនឹងដៃគូខាងក្រៅយើងឃើញមានអាមេរិកហើយនិងចិនឃើញអាមេរិកជួយកម្ពុជាមុនគេគឺ$2 លានលើវិស័យវិទ្យាសាស្ត្រពាក់ព័ន្ធនឹង COVID-19 ហ្នឹងហើយចិនបានឃើញថ្មីៗហ្នឹងគេជួយច្រើនទៀតដែរពាក់ព័ន្ធនឹងសម្ភារៈវិទ្យាសាស្ត្រអាវឬក៏ថ្នាំពេទ្យអីបង្ការពារយ៉ាងម៉េចអានេះជាយើងឃើញថាកិច្ចសហប្រតិបត្តិការហ្នឹងវាហាក់ដូចជាអាស៊ាននិងអាស៊ានក្នុងឯងក្នុងក្របខ័ណ្ឌអង្គការតំបន់ហ្នឹងសមាជិកដូចជានៅសហប្រតិបត្តិការនៅមានកម្រិតណាបាទបញ្ហាដ៏ធំមួយទៀតហ្នឹងគឺថានៅក្នុងពេលដែលជំងឺ COVID-19 កំពុងតែវាយលុកនេះយើងមើលកន្លងមកហ្នឹងមិនថែមទាំងសហការទេគឺហាក់បីដូចជាចោតគ្នាទៅវិញទៅមកទៀតពិសេសខ្ញុំចង់លើកពីករណីដែលភ្ញៀវទេសចរអាមេរិកម្នាក់ដែលទប់មេរោគ COVID-19 ជំងឺមេរោគ 19ដែលមកលេរកឃើញស្ត្រីអាមេរិកដែលចេញពីកប៉ាល់ Western នឹងហើយរដ្ឋាភិបាលបានអះអាងថាមិនមានទេហើយឲ្យមកលេមើលពិនិត្យមើលឡើងវិញម្ដងហើយម្ដងទៀតដោយឡែកចំពោះចិនមានដូចគ្នាវិញពេលទៅដល់ចិនវិញរដ្ឋាភិបាលមិនទាមទារដូចគ្នាទេបញ្ហាទាំងអស់នេះតើយើងនិយាយថារដូវកាល COVID-19 នេះក្រោយពីនេះទៅធ្វើអាស៊ានកាន់តែមើលមុខគ្នាកាន់តែមិនចំទៅមុខទេបាទតាមពិតអាស៊ានបើយើងនិយាយទៅមិនទៅមានបញ្ហា COVID-19 ទេមានភាពមិនចុះសម្រុងគ្នាហ្នឹងតាំងពីគេហៅថាឆ្នាំ2012មកនៅពេលដែលកម្ពុជាមិនគ្រប់គ្រងលើរបៀបបរិយានៃបញ្ហាសមុទ្រចិនខាងត្បូងក្នុងការប្រជុំកំពូលអាស៊ានទៅហើយចាប់តាំងពីពេលនេះមកអាស៊ាននឹងហាក់ឈរលើជំហរ3ផ្សេងគ្នាជំហរចិនមានកម្ពុជាហើយឡាវនឹងឈរភាគច្រើនគ្រប់គ្រងទៅខាងចិនជំហរឆ្លោះមួយចិនងាកទៅរកសហរដ្ឋអាមេរិកមានវៀតណាមហ្វីលីពីនម៉ាឡេស៊ីហើយនិងប៊្រុយណេហើយជំហរដែលឈរយកទាញយកផលប្រយោជន៍ទាំងពីរទាំងពាណិជ្ជកម្មនិងនយោបាយការទូតហ្នឹងគឺ4ប្រទេសទៀតដូចជាសិង្ហបុរីថៃឥណ្ឌូនេស៊ីហើយនិងភូមាហ្នឹងហាក់ដូចជានៅកណ្ដាលហើយដើម្បីទាញអត្ថប្រយោជន៍ទាំងអស់អញ្ចឹងរហូតដល់ពេលនេះអាស៊ានមិនទាន់បានឯកភាពទៅលើទស្សនៈគំនិតទេអ្វីត្បិតតែឈរលើគោលការណ៍អាស៊ាន10សម្លេងតែមួយមែនក៏ប៉ុន្តែហាក់ដូចជារបត់បច្ចុប្បន្ននេះវាហាក់ជាជំរុញឲ្យអាស៊ានមួយនឹងគិតពីអត្ថប្រយោជន៍ខ្លួនជាចម្បងមិនគិតអត្ថប្រយោជន៍តំបន់ឬក៏អង្គការតំបន់នោះជាចម្បងជាគោលទេអានេះជាឧបសគ្គឲ្យទៅថ្ងៃអនាគតបាទដោយសារតែអាស៊ានមិនគិតពីអត្ថប្រយោជន៍អង្គការតំបន់ជាគោលដូចមាននៅក្នុងធម្មនិយមអាស៊ានដែលបានចែងនោះទេតើពេលទៅខាងមុខវិញនឹងពិសេសនៅក្នុងពេលដែល COVID-19 កំពុងតែរីករាលដាលពីពេញពិភពលោករួមទាំងនៅក្នុងតំបន់អាស៊ានផងហ្នឹងបើសិនជាមិនសហការគ្នាល្អទេមិនផ្ដល់ព័ត៌មានគ្នាឲ្យល្អទេជំវិញបញ្ហានេះតើមានការព្រួយបារម្ភបែបណាទៅចំពោះការរីករាលដាល COVID-19 នេះបាទខ្ញុំគិតថាបញ្ហា COVID-19 ហ្នឹងបើសិនបើពុំមានកិច្ចសហប្រតិបត្តិការគ្នាល្អទេហើយជំងឺវាអាចឆ្លងទៅវិញទៅមកនៅក្នុងតំបន់ក្របខ័ណ្ឌប្រទេសជិតខាងឬក៏នៅក្នុងតំបន់អាស៊ានពីព្រោះមានវីសានៅក្នុងតំបន់អាស៊ានរវាងសមាជិកឬក៏ហៅថាពលរដ្ឋអាស៊ានជាង600លាននាក់ហ្នឹងអាចធ្វើដំណើរទៅវិញទៅមកបានអញ្ចឹងវាអាចជាឧបសគ្គក្នុងការទប់ស្កាត់ដែរទី1ប៉ុន្តែបើសិនបើបច្ចេកវិទ្យានៃបណ្ដាលោកខាងលិចឬក៏ប្រទេសធំៗដែលរកឃើញតាមព្យាបាលឬក៏វ៉ាក់សាំងអាហ្នឹងក៏អាចជួយកាត់បន្ថយអាហ្នឹងបញ្ហា COVID-19 ហ្នឹងมันជំរុញឲ្យអាស៊ានមានឧបសគ្គឬក៏ហៅថាបាត់បង់ទំនុកចិត្តគ្នាកាន់តែខ្លាំងទេវាអាចជួយកាត់បន្ថយបានដែរបាទអរគុណច្រើនលោកអានសវណ្ណរាបាទចង់ក្រោយលោកមានអ្វីបន្ថែមបាទដើម្បីទប់ស្កាត់បញ្ហានេះបានអាស៊ានគួរតែសហប្រតិបត្តិការគ្នាល្អហើយចូលលើទស្សនៈចែករំលែកនិងសហការគ្នាដោយសន្តិចិត្តកុំឲ្យមានគំនួចឬក៏ហៅថាទ
គំនិតនយោបាយអ្នកពីក្រោយបាទនេះជាឧបសគ្គទៅវិញបាទបាទអរគុណច្រើនលោកបាទអរគុណបាទអរគុណបាទបាទលោកអ្នកនាងកញ្ញាជាទីមេត្រីដើម្បីទប់ស្កាត់ការរីករាលដាលនៃវីរុសកូវីដ -19 ដែលបណ្ដាលឲ្យមានជំងឺ COVID-19 ពេលនេះក្រុមការងាររបស់យើងខ្ញុំផ្លាស់ប្ដូររបៀបធ្វើការដោយផ្សាយចេញពីទីតាំងរស់នៅរៀងខ្លួនផ្ទាល់ជាបណ្ដោះអាសន្នមួយរយៈពេលសិនបាទនេះគឺជាវិធានការមួយក្នុងការកាត់បន្ថយការជួបជុំមនុស្សច្រើននៅការិយាល័យធំអាស្រ័យហេតុនេះយើងខ្ញុំសូមអភ័យទោសទុកជាមុនប្រសិនបើមានការរអាក់រអួលខ្លះៗក្នុងការផ្សាយរបស់យើងនាដំណាក់កាលនេះបាទក្នុងពេលនេះដែរយើងខ្ញុំក៏សូមផ្អាកកម្មវិធីទូរទស្សន៍អាស៊ីសេរីជាបណ្ដោះអាសន្នសិនចំណែកការផ្សាយវិទ្យុ1ម៉ោងគឺនៅរក្សាដដែលយើងខ្ញុំសង្ឃឹមថានឹងវិលត្រឡប់មកផ្សាយកម្មវិធីជាធម្មតាឡើងវិញនៅពេលឆាប់ខាងមុខនេះឆ្លៀតឱកាសនេះយើងខ្ញុំសូមជូនពរលោកអ្នកនាងកញ្ញាព្រមទាំងក្រុមគ្រួសារឲ្យជៀសផុតពីដំណាក់កាលប្រឈមជាសកលចំពោះមុខនាដំណាក់កាលនេះបាទលោកអ្នកនាងជាទីមេត្រីរបបក្រុងភ្នំពេញបង្កើតគណៈកម្មាធិការជាតិប្រយុទ្ធនឹង COVID-19 នៅថ្ងៃទី18មីនានេះដែលគណៈកម្មការនេះដឹកនាំដោយលោកហ៊ុនសែនផ្ទាល់តែម្ដងគណៈកម្មការនេះមានភារកិច្ចកំណត់ពីគោលនយោបាយពាក់ព័ន្ធការប្រយុទ្ធនឹងជំងឺ COVID-19 ដឹកនាំផែនការយុទ្ធសាស្ត្រក្នុងការបង្ការការពារទប់ស្កាត់និងគ្រប់គ្រងជំងឺ COVID-19 គ្រប់គ្រងផលប៉ះពាល់លើទិដ្ឋភាពនយោបាយសេដ្ឋកិច្ចសង្គមទាំងថ្នាក់ជាតិនិងអន្តរជាតិដឹកនាំសម្របសម្រួលការអនុវត្តវិធានការជាអន្តរវិស័យអន្តរស្ថាប័នទាំងនៅរដ្ឋបាលថ្នាក់ជាតិនិងរដ្ឋបាលថ្នាក់ក្រោមជាតិគណៈកម្មាធិការជាតិថ្មីនេះក៏បង្កើតក្រុមការងារដាច់ដោយឡែកមួយផ្សេងទៀតសម្រាប់គ្រប់គ្រងស្ថានភាពនានាដែលបណ្ដាលមកពីជំងឺ COVID-19 រួមនឹងបង្កើនសមត្ថភាពក្រុមឆ្លើយតបជាបន្ទាន់ដើម្បីឆ្លើយតបទៅនឹងអ្វីដែលគេចាត់ទុកថាជាព័ត៌មានคล้ายៗនិងព័ត៌មានប្រឌិតអំពីជំងឺ COVID-19